ទៅគ្រប់ទៅតាមកតកាសញ្ញាអនុសញ្ញាទាំងអស់នោះហើយបញ្ជ្រាបគោលការណ៍សិទ្ធិមនុស្សទាំងអស់នោះនៅក្នុងច្បាប់របស់ខ្លួនជាពិសេសច្បាប់ពិសេសនិងច្បាប់ក្រមព្រហ្មទណ្ឌរបស់វៀតណាមជាដើមដូច្នេះសារជាថ្មីនៅក្នុងចរិតលក្ខណៈនៃក្រុមសារជាប្រវត្តិវៀតណាមគឺយើងមិនអាចទទួលយកបានទេវៀតណាមគួរតែត្រូវបានទទួលយកអនុសាសន៍របស់អង្គការសន្តិភាពសូមការបើទេនោះជួយបន្តទៅខាងស្តង់ទូតសារ៉ាន់ប្រេកស្តង់ទូតអូស្ត្រាលីស្តង់ទូតជប៉ុនស្តង់ទូតសាភៀបអឺរ៉ុបអ៊ីចដាមយើងស្គមថាញាត់ទាំងអស់ដែលយើងបានប្រំពៃជាមួយខាងសារ៉ាន់ប្រេកប្រភេទនឹងបានបញ្ជូនទៅដល់បណ្ដាទូតដែលយើងមានដំណងដាក់ទៅនេះគឺយើងមានសេចក្តីសង្ឃឹមអញ្ចឹងណាដូច្នេះយើងនៅមានក្តីរំពឹងថារដ្ឋាភិបាលកម្ពុជាយើងនឹងបញ្ជូនសារបញ្ជូនបញ្ហារបស់យើងដើម្បីទៅជជែកជាមួយរដ្ឋាភិបាលវៀតណាមទៅលើអ្វីដែលជាមាននៅក្នុងក្រុមសារអនុញ្ញាតរបស់យើងអញ្ចឹងដល់ហើយបងចាឡាយើងយ៉ាងម៉េចគេសាខ្មែរគេសាខ្មែរបាទបាទនៅរបស់ខ្ញុំ